ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនណាខ្លះអត់តន់ចេះធ្វើបុណ្យរាវឬមួយយើងហៅថានំបញ្ចុកគូក្តាម ចឹងឥឡូវនេះយើងមករៀនធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាចាចឹងធ្វើវិធីខ្ញុំនេះពិតជាងាយស្រួលមែនទែនបងប្អូនបើសិនជាយើងអត់ដែលធ្វើពីមុនណាធ្វើតាមវិធីខ្ញុំនេះខ្ញុំធានាថាឆ្ងាញ់ហើយងាយស្រួលចឹងជំហានដំបូងយើងដាំទឹករបស់យើងហើយបន្ទាប់មកខ្ញុំក៏បានដាក់អាំងខ្ទឹមបារាំងចំនួន2មើមឲ្យបានឈ្ងុយជាមុនសិនបន្ទាប់មកខ្ញុំដាំទឹកមួយឆ្នាំងផ្សេងទៀតមិនមែនឆ្នាំងស៊ុបនេះណាបងប្អូនដើម្បីស្រស់សាច់របស់យើងឲ្យបាត់ក្លិនឲ្យមានកតិចអីឲ្យស៊ុបយើងថ្លាល្អអញ្ចឹងបងប្អូនមុននឹងដាក់ចូលទឹកស៊ុបបន្ទាប់មកពេលទឹកស៊ុបយើងពុះយើងដាក់ខ្ទឹមបារាំងហើយនឹងសាច់ដែលយើងបានស្រស់រួចហ្នឹងចាហើយនេះគឺជាគ្រឿងចម្បងសម្រាប់ធ្វើបុណ្យរាវគឺគ្រឿងបុណ្យរាវដែលខ្ញុំបានបង្ហាញហ្នឹងបងប្អូនចឹងឥឡូវខ្ញុំដាក់ចំនួន2ស្លាបព្រាសិនបើសិនជាយើងភ្លក់ទៅយើងខ្វះអីយើងស្រួលដាក់តាមក្រោយតែបើលើសយើងពិបាកកែអញ្ចឹងបងប្អូនបន្ទាប់មកខ្ញុំក៏បានដាក់ទឹកត្រីបន្តិចប៊ីចេងស្ករតាមនៅចំណង់ចំណូលចិត្តបងប្អូនដែលខ្ញុំបានថតបង្ហាញបងប្អូនឥឡូវយើងងាកមកចិត្តពេញប៉ោះហ្នឹងចាដើម្បីដាក់ចូលទឹកស៊ុបចឹងបន្ទាប់ពីខ្ញុំបានរំងាស់រយៈពេល7ម៉ោងចឹងលើកហ្នឹងខ្ញុំប្រើជាមួយឆ្អឹងជ្រូកបងប្អូនចឹងយើងប្រើពេលខ្លីមែនតែនដោយសារសាច់ហ្នឹងវាអត់សូវស្វិតហ្មងទេចឹងប្រហែលជា1ម៉ោងជាងចឹងសាច់ខ្ញុំឃើញថាវាមកល្មមដែលខ្ញុំអាចដាក់ពេញប៉ោះបានព្រោះបុណ្យរាវហ្នឹងយើងត្រូវការពេញប៉ោះហើយបើវាបែកអីបន្តិចក៏អត់អីដែរបងប្អូនព្រោះអីត្រូវការឲ្យទឹកស៊ុបវាជូរជូរចឹងណាបន្ទាប់មកយើងទុកទឹកស៊ុបរបស់យើងមកងាស់មួយអន្លើដែលបើកភ្លើងរឹមយើងក៏មកធ្វើជាមួយនឹង meatball ដែលយើងដាក់នៅក្នុងទឹកស៊ុបរបស់យើងបងប្អូនចឹងខ្ញុំមានជាមួយនឹងបង្គាចឹងបង្គានេះដើម្បីងាយស្រួលនាងខ្ញុំទិញគេបកសម្បកហើយបើបងប្អូនចង់បកខ្លួនឯងក៏បានដែរចាតែនេះយើងដើម្បីចំណេញពេលវេលាហើយដើម្បីយើងខ្ជិលផងបងប្អូនចំណេញពេលវេលាប៉ុន្តែបើសិនជាបងប្អូនបានបង្គាស្រស់ទៀតនឹងកាន់តែល្អហើយយើងក៏មានខ្ញុំប្រើជាមួយសាច់ជ្រូក3ផោនបងប្អូនប្រហែលជាង1គីឡូដោយសារពួកខ្ញុំចូលចិត្តញ៉ាំសាច់នឹងច្រើនចូលចិត្តស្នូលអញ្ចឹងខ្ញុំដាក់បង្គាច្រើនហើយដាក់សាច់ជ្រូកចាសាច់ជ្រូកហ្នឹងយើងទិញសាច់ជ្រូកដែលគេកិនហើយដូចខ្ញុំចេះក៏បានឬក៏បងប្អូនទិញសាច់ជ្រូកលាយខ្លាញ់តិចតែកុំឲ្យខ្លាញ់ច្រើនពេកចឹងអ្វីដែលសំខាន់មួយមុខទៀតនោះគឺសាច់ក្តាមចឹងខ្ញុំប្រើជាមួយនឹងសាច់ក្តាមកំប៉ុងបែបនេះឬមួយបងប្អូនទិញក្តាមស្រស់ហើយយកមកបកយកសាច់ខ្លួនឯងក៏បានដែរដាក់តិចដាក់ច្រើននៅនឹងតាមចំណង់ចំណូលចិត្តណាចាហើយអ្វីដែលសំខាន់មួយទៀតគឺcrab pass អាហ្នឹងវាខួសក្តាមដែលគេធ្វើជាគ្រឿងឲ្យយើងចឹងណាបងប្អូនឈ្ងុយឆ្ងាញ់ហើយខ្ញុំក៏បានដាក់ពងទាចំនួន4គ្រាប់ដើម្បីឲ្យមីតបលរបស់យើងហ្នឹងវាបានខាំជាប់គ្នាល្អហើយបង្កើនរសជាតិឆ្ងាញ់ចឹងឥឡូវនេះយើងមកធ្វើជាមួយនឹងមីតបលជាមួយនឹងគ្រឿងដែលខ្ញុំបានបង្ហាញបងប្អូនខាងលើហ្នឹងដាក់លាយចូលគ្នាក្នុងប្រើជាចន្លែកដូចខ្ញុំចេះក៏បានដើម្បីងាយស្រួលយើងច្បល់តែមើលទៅរបស់ខ្ញុំមើលទៅដូចច្រើនណាបងប្អូនចន្លែកធំប៉ុណ្នេះហើយមើលទៅដូចជាអត់គ្រប់គ្រាន់ក្នុងការលាយអូខេឥឡូវយើងធ្វើការដាក់គ្រឿងទាំងប្រមាណហ្នឹងគឺបងប្អូនដាក់ណាមុនណាក្រោយក៏បានដែរក្នុងចន្លែកតែមួយហ្នឹងចាចាក់ចូលចឹងទៅឈ្ងុយមែនតែនខួសក្តាមហ្នឹងខ្ញុំដាក់ចំនួន2កំប៉ុងអានឹងបងប្អូនអាចលៃលោកមើលតាមសាច់តិចសាច់ច្រើនតាមរសជាតិដែលយើងចង់បានទៅណាចាតែអានឹងសម្រាប់ខ្ញុំខួសក្តាមហ្នឹងដាក់កាន់តែច្រើនកាន់តែឆ្ងាញ់នេះបងប្អូនឃើញអត់ថាចន្លែកខ្ញុំ inspect ខុសហើយតូចពេកចឹងប្រហែលយើងត្រូវការធ្វើការដូរចន្លែកអូខេឥឡូវយើងប្រឡាក់ដៃហើយយើងធ្វើការថែមគ្រឿងសិនខ្ញុំដូរចំណែកតាមក្រោយចឹងខ្ញុំដាក់ជាមួយនឹងម្រេចបន្តិចខ្ញុំដាក់ជាមួយម្សៅពោតបន្តិចដើម្បីឲ្យសាច់របស់យើងនឹងខាំជាប់គ្នាល្អព្រោះតែកាលណាយើងដាក់ពងទាហើយនឹងម្សៅពោតហ្នឹងខ្លាចសាច់យើងវារាយព្រោះយើងធ្វើការឲ្យវាជាមូលណា
Okay, hay dân nhóm của bạn đã cho mùi nâng score âm bơ mà chấp đã cho mùi nâng phình chong bọn bà ôn đã mà một vấn tích lòm lo mất á có mọi prai page phùa tức sụp bao giờ miền chít ra chạy chăng bọn bà ôn đã kêuយ៉ាងណាcó mọi prai hay nhóm của bạn đã cho mùi chicken pro vô chít vấn tích ai chà chẳng bọn bà ôn còn là khơi cả đăng thà lộp sạch bà nà đấyแล้วตีบอมพอดยังกับบ้านเพื่อการโดจันได้โดยสาสัตว์บ่ยอมจรานปวดสติเนี่ยจะจัดสัตว์ปวดไอ้เธอปีเลิกมอนเธอปะบะเธอสโนว์สัตว์มิดบอลนั่งแทมตามกราวโดยสายังซอลตึกซุปออสัตว์จังแวะนี้ยอมเธอจรานเป็นเต้นแต่มาดองทำไมมันหอดเธอปีดองปวดไอ้จุดจัดสัตว์เป็นเต้นโดยสาซุปนั่งยอมอัดจุดจัดด่าสัตว์กลายโดยยังเธอกระติวธรรมดาปุยยังยามจมูกนึงมิดบอลนั่งเธอเชียสัตว์แต่มาดองจ้ะเลยบองปนเธอกาเปะสลัมได้ดำใบอเมียนนาไม้บันติเตอร์หรือมวยยังปลาจมูกนึงสลับเปรี้ยวไว้ไอโก้กับบ้านนะแต่เนียงขย่มจะจัดปลาจมูกได้ดำใบงีสรูสนักขนมกาเธอจังนะยังจะบอลเครื่องในยังมันเธอนั่งไอซับโจคเนียตั้งอ๋อจ้ะก็วักจอกก็วักลางเอาเครื่องนึงโจลอยซับขเนียบานละอ๋อบนตอบเมาส์กลายไปซับให้บองปอนโยวิตเรสติ้งขนมตู้ตะกอยังหอยหน้าบานดับปรามตัวมาภายในตีหรือก็30 นาทีก็กันตลอดสไลเลยยังเมียนไปเรียบปนาจังนะดำใบอ้อยใส่ใบยังได้บานลีนึงโจเครื่องบานละอ๋อบองปอนจ้าบองปอนตรองนี้ได้โดยซาใส่บ่อยมยังจานกูสอมจังยมก็บานไทม์จุมวยปงเตียใบกรอบเตียจ้าให้มันจัดจะบอลหายจะบอลเตียจะบอลหายจะบอลเตียมันนังโยตะดะตูตะกอจ้าสมบาเกคนไอมันติดเจ้าบองปอนมันนังเจสเฟอร์มาโฮบานปนนี้ฮะการเนยจุ่มบองปอนสกไม้ยอมอดใจเธอไอ้ซะผู้ไอ้เมียนบองไอ้เนยจุ่มคนนี้จานจังเต้ยอมซื้อเมียนกาบามันเจนไฟได้เตะใส่กอดใจได้ดับเปมาดอนนี้บองปอนดับเปมาดอนตึกได้อเมริกนี้บองปอนใส่กอดใจได้ไว้ได้มันคลับใจปีมอนมาเอาใจเอาให้ล้างตึกได้เตียดโอเคอะไรยังเงียบมาเมื่อตึกสุบบ่อยยังเป็นปอไอ้ก็เรียงใบเชิญเชียดขนมตึกสุบยังหายจังก็เรียงพอยหายได้จ้าจังมองปอนพลุโรเชียดตามได้ยังจะน้องจะหนูจัดนะจังปูให้ยมกับบานดะเครื่องได้ยังบานลีเหมือนเนี่ยสัตว์ได้ยังบานลีเครื่องให้เหมือนโจเจนไปตัวตะเกาะยังโยเวจะมวยบองปอนลอยถึงได้เอาเวเจนมูลthông tôi ấy nắng tam để dân trong ban thông bần na chẳng á bóng bóng chẳng dừng bóng trồ thực sụp nâng hột đó là sạch bỏ giờ nâng tết chà mà đòn môi đã chẳng tới bây giờ anh về tranh rụp riêng là biệt một mưu là bóng bóng mà về tôi thông ấy tam đầm rỡ cả bóng bóng chàบนเรียนนั่งได้ไปยมเฟอร์ตะโบงก็ยมมือยูทูบบอกเกได้ประตอบเมาส์ยังแทมทอยกายชนัยจังนะบองปอนกายชนัยแทมทอยดำไปตำรังโยโรเชียดได้ยังจองบานจังเตอร์เฟอร์ยูเตอร์ก็ลางตึกใดเนี่ยอุดคลุนไอมันติดแต่ประเดี๋ยวท่าชิงานแมนเฟอร์ยูเตอร์กันแต่ชิงานจังเตอร์เลยนี่ได้เตอร์หางเต้ไปจองย้ำคือเอาปะปนเฟอร์ไอนี่เป็นออนไอ้บองปอนมาเนี่ยจะในแต่หลักนึงยังว่าบานด่าจมวยนึงเชี่ยมให้นึงตะหูเชียนว่าบองปอนโจจัดบองปอนไอ้ด่าบานนะแต่ใส่ยังว่าโจจัดจังยังว่าด่าแต่ยังด่าจมวยตะปะฮัดให้นึงเนี่ยสัตว์แต่ยังบานด่าโจแล้วไปจันเตอร์คือสเปียแบบนึงยี่ไปรู้เชียดไว้เนี่ยประเดี๋ยวแอมสลับโคลนไอ้กระทาปั่มใบเลือดดอบโอเคช่างานจะตัวโยบานจังนะโฟยูเตอร์ยังหนึ่งบานรู้เชียดได้ยังจังบานช่างาน
ចឹងស៊ុបមួយមុខនេះដែរបើខាងខ្មែររបស់យើងឲ្យឈ្មោះថាស៊ុបខួរក្តាមញ៉ាំជាមួយគុយទាវក៏បានជាមួយនំបញ្ចុកក៏បានចឹងបន្លែតាមចំណង់ចំណូលចិត្តបងប្អូនស្ពៃក្តោប6ក៏សណ្តែកបដោះអីអញ្ចឹងណាជាចុងក្រោយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះដល់ចប់ហើយបើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តា comment ក្នុងន័យស្ថាបនាចា៎បើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមបងប្អូនជួយ Subscribe ឲ្យនឹងខ្ញុំម្នាក់មួយផងចាដើម្បីលើកទឹកចិត្តក្នុងការផលិតវីដេអូបន្តទៀតអរគុណបាយបាយ